ជំរាបសួរសួស្តីបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាវីដេអូថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយកុំភាសាចិនចាបាទនាងខ្ញុំយូរមាននឹកនាងខ្ញុំដែរឬអត់ទេហើយវីដេអូនេះតាំងពីពោះធំអូនបានចូលក្បាល8ខែនោះតែម៉ាក់ម៉ាក់មួយនេះគឺថាទៅតែមានពេលមកបញ្ចូលសលេងវីដេអូកាត់ឲ្យតាំងពីយូរសម្រាប់អូនបានឡើង2ខែជាងហើយឥឡូវមកចូលក្នុងសាច់វីដេអូយើងវិញពោះប៉ោងចូលក្បាល8ខែគឺថានាំគ្នាជិះម៉ូតូទៅកាត់សាម៉ៅយ៉ាងសប្បាយដោយសារតែផ្លូវជិះម៉ូតូទៅនឹងគឺអត់សូវពិបាកទេពិបាកនិយាយទៅអត់មានពិបាកអីហ្មងគ្រាន់តែកន្លែងនេះវាឡើងភ្នំពេលដល់ចការបន្តិចនឹងឯងហើយផ្លូវមកតាំងពីផ្ទះគឺថាផ្លូវស្រួលទេបងប្អូនឥឡូវនេះមកដល់លើចការចាគឺថាឡើងភ្នំឡើងអីហើយកន្លែងនេះគឺចការត្រេនចការអីធម្មតាទេនៅជានីភ្នំហ្នឹងគឺចការសៅម៉ៅអញ្ចឹងណាហើយមកនេះគឺថាជិះមកបេះសៅម៉ៅចាដោយសារសៅម៉ៅហ្នឹងផ្លែឆ្នាំដំបូងហើយអត់មានបានថែអត់មានអីទាំងអស់គឺថាមើលទៅបងប្អូនឃើញមានស្មៅមានអីអញ្ចឹងហើយសៅម៉ៅវិញផ្លែទៅតែឆ្នាំដំបូងដើមទូចទូចទេដោយសារតែការតងន់អូនហ្នឹងគឺថាចំខែផ្លែឈើតែម្ដងចាគាត់តែអស់ផ្លែឈើគឺថាកើតតែម្ដងគាត់មកដល់ភ្លាមគឺថានាងខ្ញុំនឹងសេវាបេះសៅម៉ៅមួយមុនគេអានេះសៅម៉ៅរងរៀនណាបងប្អូនផ្លែទូចទូចសបកខៀវខៀវប៉ុន្តែសាច់ផ្អែមដល់កហើយយីប៉ោងនេះគ្រាន់តែថាមកដល់ភ្លាមគឺហែកយកដាក់មាត់ផ្លុកតែម្ដងមុនដាក់មាត់នេះរៀបរាប់បន្តិចសិនទៅម្ចាស់ចការថាយីប៉ោងឯងមកបេះសៅម៉ៅហ្នឹងហូបមួយឆ្អែតទៅយីប៉ោងនេះលឺហើយ OK ខ្ញុំនឹងហូបមួយឆ្អែតមើលទៅបងប្អូនចាអូយសបកខៀវខៀវចុះក៏ផ្អែមដែរណាហើយសាច់វិញគឺថាអូក្រាស់ក្រាស់ខ្មឹកត្មងគ្រាប់ទូចទូចទេបានលើកម្ចាស់ចការថាមកដាក់មួយឆ្អែតទៅនេះមាននឹងយ៉ែលមាននឹងអីក្នុងមានទឹកមានកបិតមានអីអញ្ចឹងដោយសារតែចាស់ចាស់គាត់ថាអ្នកតងន់ពេលដើរព្រៃដើរអីត្រូវមានកបិតមានអីអញ្ចឹងណាហើយនាងខ្ញុំដាក់កបិតមកតាមខ្លួនចានេះទុកកាត់សៅម៉ៅទុកហែកហូបអញ្ចឹងណាហើយខ្ញុំធ្លាប់ឮចាស់ចាស់ពីមុនថាអូយពោះធំអញ្ចឹងគេមកឲ្យបេះផ្លែឈើបេះនេះបេះនោះបើអ្នកដតីទេខ្លាចងាប់ដើមអញ្ចឹងណាតែហ្នឹងគឺដោយដែរទេបងប្អូនកូនខ្ញុំនេះគឺថាបេះស្អីក៏បានដែរអត់មានងាប់ទេមានតែល្អថែមហើយមកនេះគឺថាបេះហូបតែខ្លួនឯងទេមានបានជួយបេះគេទេហើយមកបេះហ្នឹងមិនមែនបេះយកទៅលក់ឯណាទេគឺបេះឲ្យបងប្អូនបងម្ចាស់ចការគាត់យកទៅលក់នៅខេត្តអញ្ចឹងលក្ខណៈចែកគ្នាញ៉ាំអញ្ចឹងណាហើយពួកខ្ញុំមកបេះនេះគឺបែបចូលដល់ចុងខែសាម៉ោយបងប្អូនលែងសូវមានហើយសាម៉ោយគាត់នេះគឺថាផ្លែក្រោយគេអញ្ចឹងហើយវាទៅដល់ហើយនេះវិញគឺជាម្ចាស់ចង្ការចាដាក់សៀលធ្វើឲ្យមួយទៅសាម៉ោតាំងចកំតាំងចកំអញ្ចឹងអូយសប្បាយចិត្តណាស់កាលហ្នឹងគឺថាហួយបេះដាក់មាត់បេះដាក់មាត់តែបានតែម្ចាស់ចការបើកដៃឲ្យហើយចាំអីទៀតហើយនៅក្នុងនោះម្ចាស់ចការថាណែបងប្អូនមើលសាម៉ោរបស់នាងខ្ញុំនេះផ្លែឆ្នាំដំបងបានតែបន្តិចនឹងឯងបងប្អូនអើយជួយទិញផងចានាងខ្ញុំអ្នកធ្វើវីដេអូនេះគ្មានបានជួយទិញជួយផុសអីទេលោកអើយបើវីដេអូថតហើយកាត់ហើយអីហើយអត់បញ្ចូលសលេងផងហ្នឹងទុកដល់តែសម្រាប់ហើយផុតខែសៅមកហើយបានយកមកបញ្ចូលសលេងហ្នឹងទៅថតវីដេអូម្ចាស់ចការថាបានអ៊ីឯងមកជួយ promote អីចឹងណាខែលក់ដាច់បានខ្លះអញ្ចឹងចាចាំខ្ញុំ promote ឲ្យមានអីថតហើយកាត់ហើយខ្ជិលបញ្ចូលសលេងទុកចោលតែតែឥឡូវនឹកឃើញអូយទៅបញ្ចូលសលេងវីដេអូសិនតាន់កូនដេកឥឡូវមកចូលសាច់វីដេអូយើងវិញណែមើលសៅមកឲ្យបងប្អូនអើយជំនាន់ហ្នឹងមានជំនាន់នេះកាលហ្នឹងសបាយដៃហូបមកមើលក្បាលពោះកប៉ោងកាមេរ៉ានេះដាក់ចោលនឹងចរេលភ្នំមកដាក់មានជាប់ឯណាទួលត្រឡប់ត្រលិនពេញតែនឹងឯងចាបងប្អូនមើលរូបរាងពីខាងក្រោយមើលដូចអ្នកតងន់ដែរឬអត់ទេហើយក្នុងវីដេអូហ្នឹងមើលតែមាត់ខ្ញុំទៅចានឹងអត់ដាក់ខ្លះផងតែបេះបានហើយដាក់មាត់ហើយដាក់មាត់តែម្ដងហើយសាមុននេះផ្លែឆ្នាំដំបូងចឹងហើយវាអត់មានផ្លែច្រើនទេដោយសារតែយើងអត់ថែបើសិនជាថែវិញគឺថាបានច្រើនណាហើយនៅជាការគាត់ហ្នឹងមានផ្លែឈើច្រើនមានចេកមានសៅម៉ៅមានត្រេនតែត្រេនទៅតែដាំទេតែបើចេកវិញគឺថាប្រមូលផលហើយចាស់ចការអត់នឹងពេលមកប្រមូលផលចេកទៀតទុកចេកក្នុងទុំស្អុយពេញនឹងឯងហើយនេះវិញបងថ្លៃខ្ញុំគាត់ហែកឲ្យមើលនេះសបកខៀវអញ្ចឹងណាតែសាច់វិញអូយដល់កហ្មងចាមើលតែមុខបងថ្លៃខ្ញុំទៅកាលហ្នឹងគឺថានាំគ្នាទៅបេះសៅម៉ៅកាត់ត្រេនកាត់អីឡើងមុខជាំអស់ហើយឃើញតែសបកខៀវអញ្ចឹងឯណានិយាយមែនផ្អែមណាស់ឆ្នាំនេះខែត្រេនគឺខ្ញុំបានធ្វើវីដេអូទេដោយសារតែជាប់ពោះធំដល់ពេលអញ្ចឹងមានអារម្មណ៍ថាពេលពោះធំហ្នឹងគឺអូយខ្ជិលហ្មងវីដេអូកាត់ហើយប៉ុន្តែដូចអត់ចង់បញ្ចូលសលេងហ្មងបញ្ចូលសលេងពាក់កណ្ដាលមានអារម្មណ៍ថាអត់សប្បាយចិត្តហ្មងបញ្ចូលសលេងមាត់លឺពេកឡើងភ្ញាក់កូន អូយបើនិយាយពីដើមនេះវិញបងប្អូនអើយអត់មានទុំទេទុំមានតែមួយមួយទេនៅខ្លះនៅខ្ចីនៅឡើយទេខ្ញុំគឺថាទៅបេះខ្ទេចតែមកមួយមួយក៏បេះដែរមួយវីដេអូហ្នឹងគឺថាខ្ញុំថតឲ្យអត់បានកាត់អត់បានអីបានផុសហ្នឹងគឺដោយសារតែចែកាលហ្នឹងគឺប្តីអត់ឲ្យទៅទេប្តីហាមឲ្យនៅផ្ទះអញ្ចឹងណាថាអត់ឲ្យទៅបេះអីបេះផ្ដាស់ឲ្យឡើងភ្នំឡើងអីទេអញ្ចឹងហើយនេះខ្ញុំគឺថាអត់ហ៊ានកាត់វីដេអូហ្នឹងផុសទេឲ្យទុកចោលសិនហើយឥឡូវនេះគឺថាសម្រាប់ហើយគឺផុសទៅមានប្តីអីថាទៀតកើតហើយហើយនេះវិញគឺថាបេះញាត់បេះញាត់មាត់ហើយចាម្ចាស់ចការនៅពីក្រោយហ្នឹងអាញាត់មាត់មិនអីទេណានេះដាក់ក្នុងយ៉ែលទៀតម្ចាស់ចការបើកដៃប៉ុណ្្នឹងហើយចាំអីទៀត។ កាលហ្នឹងឃើញខ្ញុំហែកសមកហើយខ្ញុំឲ្យមើលសាច់ហែកឲ្យមើលសាច់ហ្នឹងគិតថាអូទៅថតវីដេអូហ្នឹងឲ្យផុសអីចឹងក៏លោកមានបងប្អូនចង់ទិញចង់អីអញ្ចឹងណាតែជាក់ស្ដែងគឺថាអត់មានបានផុសទេ កន្លែងនេះខ្ញុំថតតែស្វាបងប្អូនមើលចាឃើញភ្នំឃើញអីនៅលើភ្នំនិយាយពីថាអូយខៀវសងាត់ស្រស់ស្រាយខ្លាំងមែនតែនចំមេឃវាអត់សូវក្តៅអញ្ចេះហ៎និយាយពីព្រៃព្រឹក្សាវិញពណ៌ឡើងបៃតងតែម្ដងហើយណងមើលអ្នកឡើងបេះសាម៉ៅមើលមៀតទៅឲ្យមើលដើមសាម៉ៅលោកអើយបាក់ខ្ទេចអស់ឡើងនឹងហើយឃើញបេះដាក់ក្រុងបេះដាក់ក្រុងហ្នឹងគឺថាបេះឲ្យហើយយកទៅដល់ផ្ទះបន្តែងហើយឆក់ថងដាក់ឲ្យគេ ឥឡូវនេះបន្ទាប់ពីបេះរួចអីរួចហ្នឹងគឺថានាំគ្នាជិះម៉ូតូទៅផ្ទះវិញហើយដូចបងប្អូនឃើញផ្លូវហ្នឹងគឺផ្លូវអញ្ចឹងសុទ្ធតែមាំបន្ទាប់ពីបេះបានមកដល់ផ្ទះហើយគឺថាយកមកតែងរៀបចំដាក់អីគេអញ្ចឹងណាបងប្អូនអញ្ចឹងហើយវីដេអូនេះមានតែប៉ុណ្្នេះឯងជួបគ្នានៅវីដេអូក្រោយៗទៀត bye bye លេខបងប្អូនមើលកន្លែងហ្នឹងបងថ្លៃខ្ញុំគាត់ធ្វើជាពះសុំទានគេចាសុំ100 200មក bye bye ជួបគ្នាវីដេអូក្រោយ។